សួស្តីដល់គ្នាថ្ងៃនេះខ្ញុំចែករំលែកអឺគំនិតរបស់លោក Mark Cuban។ Mark Cuban គាត់ជាថៅកែ Dallas basketball team ហើយនឹងជាតួរបស់ Shark Tank។ គាត់និយាយថាអ្នកដែលចាប់ដើមអាជីវកម្មដោយខ្ចីលុយធនាគារឬក៏ខ្ចីលុយបងប្អូនម៉ែឪជាមនុស្សឡប់មកឆ្ងល់ទេថាហេតុអីមកគាត់និយាយចឹងខ្ញុំបានយកសម្ដីរបស់គាត់យកមកវិភាគអ្នកដែលរកចាប់ផ្ដើមអាជីវកម្មដំបូងទៅខ្ចីលុយធនាគារឬក៏ទៅខ្ចីលុយបងប្អូនឬក៏ខ្ចីលុយមិត្តភ័ក្តិខ្ចីលុយម៉ែឪជាមនុស្សឡប់តែខ្ញុំវិភាគទៅមិនមែនព្រោះអីអឺការចាប់ដើមអាជីវកម្មក្នុងចំណោម100អាជីវកម្មរលំ10រលំ90ហើយរយៈពេល5ឆ្នាំដំបូងហើយដល់ដល់រយៈពេល5ឆ្នាំបន្ទាប់ទៀត10ហ្នឹងសល់តែមួយឯងអញ្ចឹងមានក្នុង100ហ្នឹងមាន99បរាជ័យអញ្ចឹងការចាប់ដើមអាជីវកម្មគឺជារឿងមួយមានខាតមានចំណេញអឺធានាបើយើងខ្ចីលុយធនាគារអ្វីដែលច្បាស់បំផុតមួយគឺធនាគារអត់ខ្វល់តែយើងរកស៊ីខាតមិនខាតទេគេដឹងតែទាលុយសងហើយបងប្អូនក៏ដោយម៉ែឪក៏ដោយមិនខ្វល់ថា business យើងខាតលំដឹងតែល្អូហើយមែនអត់បងប្អូនអ្នកដែលធ្លាប់រកស៊ីចាប់ដើមអាជីវកម្មដំបូងខ្ចីលុយបងប្អូនម៉ែឪជួបរឿងអញ្ចឹងហ៎ប៉ុន្តែខ្ញុំមានកូនសិស្សខ្ញុំម្នាក់គឺមិត្តភ័ក្តិចនចនគាត់ថាហ្នឹងហើយបើទៅរកស៊ីខ្ចីលុយគេរកស៊ីមានន័យថាអត់គំនិតដែរព្រោះថាលុយគឺជាគំនិតហើយ business រលំមិនស្អត់លុយទេដោយសារម្ចាស់អាជីវកម្មហ្នឹងអត់មានគំនិតហើយយើងចង់វាឲ្យខ្លាំងហើយយើងធ្វើការវាឲ្យធ្ងន់ជាមួយនឹងអាជីវកម្មហ្នឹងអញ្ចឹងបើយើងពិតថាអាជីវកម្មហ្នឹងល្អមែនយើងទៅសេផែនការអាជីវកម្មទៅសេផែនការអាជីវកម្មទៅហើយយកផែនការហ្នឹងទៅនិយាយជាមួយអ្នកមានលុយទៅនិយាយមួយអ្នកមានលុយឲ្យបានគ្រប់ចំនួនទៅគេនឹងវិនិយោគលុយមកយើងព្រោះអីតាមធម្មតាយើងមានគំនិតតែយើងអត់ដែលមានបទពិសោធន៍ទេតែអ្នកមានលុយគេមានបទពិសោធន៍ជោគជ័យជាច្រើនគេអាចខ្វះគំនិតហើយខ្លះថាចុះបើគេមានលុយអត់គំនិតបើគំនិតជាលុយយើងមើល Mark Zuckerberg មក Mark Zuckerberg គាត់មានគំនិតសរសេររឿង platform Facebook មកណាហើយ Elon Musk ក៏សរសេរ platform របស់ PayPal មកគាត់មានគំនិតតែគាត់ខ្វះទុនអញ្ចឹងគាត់យកគំនិតហ្នឹងទៅនិយាយជាមួយមនុស្សអ្នកមានលុយឬក៏ទៅជួលអ្នកសរសេរផែនការដែលចេះសរសេរផែនការនៅបើស្រុកអាមេរិកគេហៅថានៅនៅអី LA ហ្នឹងគេហៅនៅក្រុមអ្នកសរសេរផែនការហើយជួយរៀបផែនការដើម្បីទៅជួបជាមួយនឹងអ្នកមានលុយអញ្ចឹងបើសិនជាយើងមានគំនិតល្អយើងយកគំនិតល្អហ្នឹងសរសេរផែនការទៅហើយផែនការអាជីវកម្មហ្នឹងមិនហើយចំណេញមិនអីមិនអីមិនហើយទៅនិយាយជាមួយមនុស្សឲ្យបានគ្រប់ចំនួនពេលមានអ្នកណាដាក់លុយវិនិយោគលុយមួយយើងមានតែគំនិតយើងល្អហើយហើយរកស៊ីទៅពួកពេលខាតពេលចំណេញវាអត់ចាំបាច់ឈឺចាប់ហើយអ្នកដែលមានលុយអ្នកដែលមានលុយទៀតសោពេលគេវិនិយោគមួយយើងគឺគេដឹងហើយថាបើចំណេញគឺបានគុណនឹង100គុណនឹង10គុណនឹង20ទៅតែបើខាតលុយគេអស់មកពួកគេត្រៀមខ្លួនតែគេឃើញគំនិតនឹងល្អដែរមិនគេដាក់ហើយគេអត់បន្ទោសយើងទៀតពេល business យើងរលំក៏អត់បន្ទោសអ្នករកស៊ីរាប់រាប់ម៉ឺនអ្នកខាតលុយជាមួយនឹងផែនការអាជីវកម្មថ្មីរាប់ម៉ឺនអាជីវកម្មគេដែលបន្ទោសទេតែបើយើងខ្ចីលុយអឺបងប្អូនមិត្តភ័ក្តិចៃលុយម៉ែឪគឺល្អូគេបន្ទោសបងប្អូនមួយអ្នកធ្លាប់យកផ្ទះម៉ែឪទៅប្រចាំហើយរកស៊ីខាតហើយអត់ហ៊ានប្រាប់ម៉ែឪវិញហើយខ្ចីប្លង់មិត្តភ័ក្តិនិយាយដាក់ប្រចាំហើយរកស៊ីខាតយើងខ្វះជំនឿជឿជាក់មួយថាបើសិនជាគំនិតនោះ idea នោះវាល្អយើងនិយាយទៅគេទៅបើគេមើលឃើញល្អដែរគេនឹងវិនិយោគលុយជាមួយយើងហ៎ ចឹង Mark Cuban គាត់និយាយត្រូវគាត់ថាអឺតរ៉ូស៊ីអ្នករ៉ូស៊ីចាប់ផ្ដើមអាជីវកម្មដំបូងខ្ញុំអត់ចង់និយាយអ្នកបរិយាអាជីវកម្មទេណាពួកពេលយើងបរិយាអាជីវកម្មយើងមានអ្នកមានអ្នកចំណូលយើងមាន cash flow មានចរន្តសាច់ប្រាក់ហើយអ្នកបរិយាអាជីវកម្មមិនត្រូវការខ្ចីធនាគារតែអ្នកដែលចាប់ផ្ដើមអាជីវកម្មថ្មីត្រូវរៀនសរសេរផែនការហើយចង់សរសេរផែនការមិនខ្ញុំមាន link ខាងលើ free ហើយអ្នកចង់បាន link ខាងលើវីដេអូពេញតម្លាក់លេខទូរស័ព្ទមកលក់ឲ្យតែ5ដុល្លារទេអញ្ចឹងលក់ទៀតហើយលោកគ្រូផលធ្វើទីផ្សារលក់ទៀតហើយប៉ុន្តែបងប្អូនអត់ដែលដឹងទេហ្នឹងបងប្អូនមានគំនិតល្អកុំទៅខ្ចីផ្ទះយកផ្ទះប្រពន្ធយកផ្ទះប្តីយកផ្ទះម៉ែក្មេកឪក្មេកបងថ្លៃប្អូនថ្លៃមិត្តភ័ក្តិយកទៅប្រចាំបងប្អូនយកគំនិតទៅបើបងប្អូនមានគំនិតហើយទៅសេក្នុងផែនការហើយហើយយកផែនការទៅធ្វើបទបង្ហាញឲ្យគេហើយគេចូលលុយជាមួយយើងមានន័យថាគំនិតយើងល្អហើយព្រោះយើងខ្វះបទពិសោធន៍ហើយគេនឹងជួយយើងហើយតែពេលខ្វះលុយទៀតយើងនឹងរកអ្នកថ្មីដាក់ទៀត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 អញ្ចឹងអញ្ចឹងខ្ញុំគិតថា